បាទជុំវិញការបាទការបើតាមខ្ញុំដឹងគឺគាត់អឺអានេះខ្ញុំយកព័ត៌មានចេញពីក្លឹបគាត់បាទការគាត់មានបញ្ហាតិចតួចបាទគាត់បានផ្លាស់ដូរកន្លែងវត្តហាត់ហើយបាទគាត់បានអឺផ្លាស់ដូរកន្លែងវត្តហាត់ហើយការអញ្ចឹងមិនដឹងថាពេលណាបានគាត់បានប្រគួតទេបាទពេលណាបានគាត់បានប្រគួតទេហើយជុំវិញរឿងរ៉ាវដែរគេថាអឺការត្រូវបានអ្នកធំអ្នកតូចយកលុយមកបំពេញមាត់ដើម្បីកុំឲ្យចាប់ប្រគួតចាប់អីណាអានោះក៏ខ្ញុំមិនដឹងដែរព្រោះវាជារឿងរ៉ាវរបស់គេបាទវាជារឿងរ៉ាវរបស់គេអញ្ចឹងការបានシェア caption ចុងក្រោយរបស់គាត់ដែលគាត់វឹកហាត់នៅក្លឹបពេមីនបូរីបាទគាត់シェアណាគាត់ថានឹងជួបគ្នាឆាប់ឆាប់អញ្ចឹងយើងមិនដឹងថាពេលណាទេបាទយើងមិនដឹងថាពេលណាទេប៉ុន្តែខ្ញុំឃើញមានព័ត៌មានយើងបានសាកសួរទៅកាន់ការគឺគាត់សុំសម្រាកបាទគាត់សុំសម្រាកអញ្ចឹងហ្មងអញ្ចឹងបងប្អូនមិនបាច់ចាំផ្លូវគាត់ទេមិនដឹងថាពេលណាទេបាទហើយយើងស្ដាយបាទស្ដាយសុខីការនេះនៅពេលគាត់ឆ្នាំផេតហ្វូកាត់មានការចាប់ឲ្យគាត់ប្រកួតគិតទាំងលើកក្រោយនេះគេ3 4ដងហើយបាទគឺគាត់មិនអាចប្រកួតបានបាទគឺគាត់មិនអាចប្រកួតបានអញ្ចឹងយើងស្ដាយមែនទេអូខ្ញុំនិយាយរឿងបើកសង្ឃឹមជាមួយនឹងពេជ្រសម្បត្តិមានបងប្អូនអត់ជឿច្រើនទេជុំវិញអ្នកតង្វីណាប៉ុន្តែខ្ញុំចង់ប្រាប់បងប្អូនដែលកំពុងទស្សនា180នាក់វាមិនមែនជារឿងលេងសើចទេបាទគឺអ្នកតង្វីត្រូវបានគេគូកោវិញគ្រូសំខាន់អូខេដូចគ្នាទៀតនិយាយទៅកូនកលាស់កូនកំមបាទលោកមេបាសំខាន់គឺគាត់ត្រូវរងគ្នាហើយនៅតែរងអាចារ្យបាទនៅតែរងអាចារ្យដើម្បីដេញវេលារៀបការចូលរួមជ័យឯណាអញ្ចឹងខ្ញុំអត់ធေါ်បងប្អូនទេបាទខ្ញុំអត់ធေါ်ទេអីនិយាយត្រង់បាទកូនកលាស់កូនកំមត្រូវរងគ្នាហើយបាទលោកមេបាសខាត្រូវរើគ្នាហើយបាទនៅតែអាចារ្យអាចារ្យដេញពេលមកដាក់ផ្លឹបវាយគីឡូ60បាទជីវិតក្មេងវត្តភិកច្រាស់ទុកចិត្តបាទអរគុណបងបាទអូមកនិយាយរឿងក្មេងវត្តបាទចាំមើលថ្ងៃណាមួយទៅថតបាទកន្លែងដែលបងប្អូនចង់ដឹងថាវត្តណាវត្តណីបាទរំសាត់ណាអ្នកនៅវត្តបាទតែតស៊ូដែរបងបាទតែដូចជាមិនតបជោគជ័យទេរាល់ថ្ងៃគាត់ថាបានបងប្អូនយើងគាត់ស្គាល់មុនរៀងច្រើនប៉ុណ្ណឹងបាទពេលខ្លះអឺខ្ញុំចង់និយាយរឿងមហាជនជុំវិញបណ្ដាលទៅកាន់បងប្អូនយើងប៉ុន្តែនៅពេលដែលខ្ញុំនិយាយទៅវាអាចប៉ះពាល់ដល់អារម្មណ៍កីឡាករនិងប៉ះពាល់ដល់អារម្មណ៍ fan បាទជុំវិញកីឡាករដែលគាត់មានបញ្ហាជាមួយក្លឹបបាទជឿថាអេតមានទំសងមិនដែរប្រេងទេបាទសួស្តីបងបងរ៉េឌីអេលិចសិនដឺបាទបងប្រុសក៏ស្គាល់ជួនថាវិការខ្ញុំដែរណាកាលប្រហែលឆ្នាំមុនបាទកាលហ្នឹងក៏ពុកអត់ដែរបាទចោមបងដូចជាជួយថាវិការទៅណាដែរបន្ទាប់មកក៏ជួនខ្លួនដែរបាទខ្ញុំអត់ភ្លេចគាត់ទេបាទបងរ៉េឌីបាទគាត់ក៏ជាអ្នកស្រឡាញ់បដាលម្នាក់បាទហើយក៏ជោគចិត្តហាត់បដាលដែរតែអត់ដែរឡើងវាយចាំថ្ងៃណាមួយឡើងប្រកួតជួយប្អូនម្ដងខ្ញុំអត់ដែរភ្លេចគុណទេបាទអ្នកដែលធ្លាប់ជួយខ្ញុំខ្ញុំស្គាល់អត់ភ្លេចទេបាទបងរ៉េឌីធ្លាប់ជួយថវិកាមកខ្ញុំកាលពីប្រមាណឆ្នាំមុនបាទជួយច្រើនទៀតណាបាទមិនតែជួយច្រើនទៀតហើយកាលនោះមិនដឹងមិនដែរគាត់បាទជួយមកខ្ញុំបាទអញ្ចឹងអ្នកដែលធ្វើល្អល្អឬក៏អ្នកធ្វើអាក្រក់បាទយើងមិនបានទៅស្អប់ខ្ពើមអីទេគ្រាន់តែថាអ្នកដែលធ្វើល្អយើងចាំទៅអ្នកធ្វើអាក្រក់យើងបាច់បកែប្រកាន់នេះបាទរាល់ថ្ងៃខ្ញុំមានធម៌នៅក្នុងចិត្តមួយគឺខ្ញុំខន្តីនឹងយកយល់ច្រើនបាទខ្ញុំខន្តីនឹងយកយល់ច្រើនធ្វើអញ្ចឹងបាទយើងគេងលក់ស្រួលបាទធ្វើអញ្ចឹងបាទយើងគេងលក់ស្រួលបាទបងអេតមីនស៊ឺប្លេកមកខ្មែរយើងមែនអូនបាទខ្ញុំសឹកតែមិនផលបងប្អូនទាំងអស់
បាទខ្ញុំមិនផលបងប្អូនទេខ្ញុំអត់មានអីត្រូវផលទេរងឯងខ្ញុំទទួលស្គាល់ថាបងប្អូនឆ្លងតាមរយៈខ្ញុំធ្វើមូលធីជូនកលាករហើយនៅព័ត៌មានមកខ្ញុំបើប្រេងខ្ញុំនិយាយទៅខ្ញុំខ្លាចដែរពេលខ្លះនៅពេលដែលខ្ញុំឃើញថាកលាករមានឈ្មោះមកប្រកួតហើយមិនដែរបើជាអត់មកវិញអញ្ចឹងអាចថាបងប្អូនខ្លះថាខ្ញុំផុសដើម្បីយក like យក share អញ្ចឹងណាប៉ុន្តែខ្ញុំគិតថាមិនយល់ឯព័ត៌មាននេះវានឹងមានការបង្ហោះជ្រុលកាបាទហើយបើសម្បត្តិជួបបើសង្ឃឹមណាមើលអាយបងហើយដេកនោមយប់លោកគ្រូសាន់បាទលោកគ្រូសាន់លោកគ្រូសាន់ត្រៀមវាយបាទណាត់តាភូមិបាទឈ្មោះ Facebook ខ្ញុំដូចឈ្មោះស៊ីប្លែកអញ្ចឹងបាទខ្ញុំសង់ញ៉ាំបាយនៅបាយអញ្ចឹងមិញខ្ញុំបានឆ្លើយទៅកាន់បងប្អូនយើងពីរនាក់ណាដែលគាត់សួរអូអំខុនអំខុនចូលមើលដែរបាទមើលអស់មិញបាទមើលអស់បាទហើយចំពោះរូប4នាក់ដែលមានលោកគ្រូសាន់អេលីបចម្រើនបឺតសង្ឃឹមហើយនឹងកបៃប្រៃបាទជុំវិញរូប4សិលឹកនេះខ្ញុំមិនតាន់អាចបកស្រាយទៅកាន់បងប្អូនយើងឲ្យដឹងទេគ្រាន់តែថាខ្ញុំបញ្ញាក់អារម្មណ៍របស់បងប្អូនបានដឹងបាទអញ្ចឹងមានរឿងអីត្រូវនិយាយគ្នាទៀតចាំយើងតាមដានទៀតបាទពេលខ្លះរឿងរ៉ាវខ្លះយើងមិនអាចយកមកបង្ហោះឲ្យបងប្អូនបានដឹងមុនទេណាបាទព្រោះកម្មវិធីគេក៏គេមានសិទ្ធបាទនៅក្នុងការមិនតាន់បង្ហើបពីបេតិកភាពដែរបាទមិនតាន់បង្ហើបពីបេតិកភាពដែរអញ្ចឹងយើងគ្រាន់តែដឹងត្រួសបាទត្រៀមហោអស់គ្នាទៅបាទអ៊ុចិរិតតើអ៊ុចិរិតលឺថាឡើងទៅដល់វគ្គដាច់ធ្លាត់ហើយខ្ញុំក៏មិនតាន់បានចូលទៅមើលប្រអប់សារបាទគាត់ឆាតលេងមួយគាត់ព្រឹកមិញបាទបន្តមកក៏បាទប្រធានស្រីហៅទៅហូបអីណាបាទក៏អត់តាន់បានចូលមើលទេអ៊ុចិរិតបាទលឺថាឡើងដល់វគ្គដាច់ធ្លាត់កណ្ដាលសកលបាទក៏អត់បានតបបន្តបាទមកកន្លែងតែម្ដងបាទអ៊ុចិរិតបើតាមដល់ដូចឈ្មោះដូចជក់ពេជ្រប្រទេសខ្មែរបាទវគ្គដាច់ធ្លាត់ណាបាទអញ្ចឹងមិញខ្ញុំនិយាយដល់ហើយបាទមិញខ្ញុំនិយាយដល់បើកសង្ឃឹមហើយនឹងពេញសបាត់ហើយនឹងមួយទៀតបាទបងណានេះមិញបាទបងណាមួយទៀតមិញបាទអញ្ចឹងខ្ញុំឆ្លើយអស់ពីរបងអូនមានអីត្រូវសួរទៀតអាចសួរបានបាទមិញអស់ពីរឥឡូវបើអត់មានបងអូនសួរទេខ្ញុំនិយាយម្ដងខ្ញុំនិយាយរឿងខ្ញុំម្ដងអរលោកខ្ញុំនិយាយជុំវិញរឿងរ៉ាវអេលីបចម្រើនបាទរឿងរ៉ាវអេលីបចម្រើនបន្ទាប់ពីមានការចេញលិខិតបញ្ជាក់បាទពីលោកគ្រូសុនអេលីបបាទក៏មានបងប្អូនយើងគាត់សុបាយចិត្តបងប្អូនខ្លះទៀតក៏គាត់អត់សុបាយចិត្តត្រង់ខ្សែក្រវ៉ាត់ត្រង់ខ្សែក្រវ៉ាត់ដែលថាអេលីបចម្រើនគ្នាខំវាយបាទគ្នាខំវាយបាទច្រើនហើយបាទច្រើនឆ្នាំហើយតរំផ្សំបានខ្សែក្រវ៉ាត់បាទហេតុអីក៏មិនឲ្យខ្សែក្រវ៉ាត់នោះទៅបាទអេលីបចម្រើនតាមពិតអ្វីដែលបងប្អូនលើកឡើងនេះវាមិនខុសបាទវាមិនខុសទេបាទវាមិនខុសទេដែលថាហេតុអីមិនឲ្យខ្សែក្រវ៉ាត់ទៅអេលីបចម្រើនណាប៉ុន្តែនៅក្នុងគោលការណ៍ក្លឹបនីមួយៗគឺគេបានបែងចែកបាទក្លឹបខ្លះក៏គាត់ឲ្យទៅក្លឹបខ្លះទៀតក៏ຕົកបាទជាទូទៅក្លឹបនៅស្រុកខ្មែរយើងដែលគាត់ຕົកខ្សែក្រវ៉ាត់ឲ្យណាបាទគាត់អត់យកដូចជាក្លឹបលូធុនសុភាបាទក្លឹបលហ៊ូធនសុភាកីឡាករវាយបានយកទុកខ្លួនឯងទៅបាទអានេះខ្ញុំសូមដឹងតែក្លឹបហ៊ូធនសុភាសិនហើយក៏មានក្លឹបមួយចំនួនគេឲ្យដែរហើយបើតាមការបញ្ជាក់ពីលោកគ្រូសូនអេលីតបានឲ្យដឹងថាអេលីតសុខុចដែលជាម្ចាស់ខ្សែក្រវ៉ាត់3 4ខ្សែណាបាទនៅពេលដែលគាត់ទិញចូលក្លឹបក៏ក្លឹបបាទគាត់សេរីវងអត់ឲ្យខ្សែក្រវ៉ាត់នោះមកសុខុចដែរបាទអញ្ចឹងគាត់ក៏ធ្វើតាមនឹងទៅហើយណាមួយក្លឹបបលហ៊ូសូនអេលីតបាទដូចជាសុខសវណ្ណនៅពេលដែលគាត់ឈប់ប្រកួត
បាទក៏គាត់បាទទុកខ្សែក្រវ៉ាត់នៅនឹងដែរតាមពិតការតែទុកខ្សែក្រវ៉ាត់នៅក្នុងក្លឹបវាមាន2បងប្អូនចង់ឲ្យគិតថាល្អវាល្អបងប្អូនចង់គិតឲ្យអាក្រក់វាអាក្រក់បាទគិតឲ្យល្អបានន័យថាជាស្នាដៃដែលវាយឲ្យក្លឹបនឹងបាទទុកជាអនុស្សាវរីយ៍នៅក្នុងក្លឹបអីចឹងទៅប៉ុន្តែបងប្អូនគិតមិនល្អបាទបងប្អូនថាគ្នាខំវាយហើយបែរជាបាទបែរជាមិនឲ្យបាទប៉ុន្តែនៅពេលដែលគាត់ទិញសុខហុចមកក៏គេឲ្យដូចគ្នាបាទកន្លែងនេះខ្ញុំបកស្រាយជាកណ្ដាលបាទបើយើងចង់ឲ្យអាក្រក់គិតអាក្រក់អាក្រក់បាទប៉ុន្តែបើយើងទុកនៅហ្នឹងចង់ឯណាចម្រើនគាត់បថតក៏គាត់ថតទៅបាទក៏អត់មានគ្រូសុនអេលីតយកខ្សែក្រវ៉ាត់ហ្នឹងទៅណាដែរបាទគាត់ដាក់តាំងនៅក្លឹបឲ្យទេអញ្ចឹងណាហើយចម្រើនមានសិទ្ធិនៅក្នុងការយកមកថតយកអីមានអីទេបាទហើយក្លឹបហ្នឹងក៏គាត់បិទមិនថាមិនឲ្យចូលទេគាត់អាចមកលេងមកអីបានណាបាទក្លឹបមិនមែនតែក្លឹបគ្រូសុនអេលីតឬពុទ្ធសេរីវងទេក្លឹបមួយចំនួនវាយបានគេឲ្យដូចគ្នាហ្នឹងបាទគេទុកនៅក្លឹបដូចអាទេបងប្អូនអានេះខ្ញុំមានកម្មជើងខាងណាទេបាទហើយយើងនិយាយដូចខ្ញុំនិយាយចឹងយើងនិយាយឲ្យខាងណាត្រូវទៅបានដែរបាទអត់មានអីពិបាកទេបាទបងប្អូនចង់ឲ្យបាទខាងណាល្អបកស្រាយយើងល្អតាមនឹងទៅបាទដូចខ្ញុំនិយាយមួយទៀតចម្រើនគាត់មានសិទ្ធិនៅក្នុងការចង់មកថតមកអីដូចគ្នាបាទហើយគ្រូសុនអេលីតគាត់បានភ្ជាប់នៅពេលដែលគាត់ទិញសុខុចមកគឺខាងគេអត់ឲ្យដូចគ្នាបាទអាហ្នឹងរឿងនោះវាមានទៅមានមកបាទអញ្ចឹងសម្រាប់អេលីតចម្រើនគោដៃម្ចាស់ក្លឹបអេលីតចម្រើនណាអានេះខ្ញុំសូមបង្ហើបប្រាប់បងប្អូនចុះបើចម្រើនគាត់ប្រឹងណាមកក្លឹបថ្មីបើគាត់ប្រឹងខ្ញុំមិនហ៊ានសន្យាថាគាត់នឹងល្អជាងក្លឹបលូសនអេលីតទេបាទព្រោះមកក្លឹបលូសនអេលីតចម្រើនគាត់ជោគជ័យខ្លាំងហើយរឿងដែលគាត់ចេញចូលខាងណាខុសខាងណាត្រូវខ្ញុំមិនបកស្រាយបាទខ្ញុំមិនបកស្រាយទេបាទព្រោះរឿងរ៉ាវវាចប់ហើយទី1ទី2យើងក៏មិនមែនស្ថិតនៅក្នុងក្លឹបជាមួយពួកគាត់យើងក៏មិនដឹងរឿងរ៉ាវថាអ្នកណាខុសអ្នកណាត្រូវណាបាទអ្នកណាខុសអ្នកណាត្រូវប៉ុន្តែបងប្អូនត្រូវចាំឲ្យបងប្អូនសង្កេតមើលខ្លួនឯងជាទូទៅនៅពេលដែលកីឡាករមានឈ្មោះឬក៏មានបញ្ហាជាមួយក្លឹបបាទមានបញ្ហាជាមួយក្លឹបជាទូទៅអានេះយើងបកស្រាយជាកដាលកីឡាករតែងតែមកសុំគ្រូត្រូវវិញជានិច្ចកាលឥឡូវយើងមិនបាច់និយាយទៅណាច្រើនទេនៅពេលដែលអូប៉ូម៉ាលីអូប៉ូគាត់មានបញ្ហាជាមួយលោកគ្រូអេបាទគាត់ប្រហោះនេះប្រហោះនោះអញ្ចឹងធ្វើឲ្យបងប្អូនមួយចំនួនស្អប់គ្រូអេនិងភរិយាថាបិទសិតគ្នាអញ្ចឹងចុះអីចឹងទៅនៅពេលដែលអ្នកគ្រូសម៉ាលីគាត់បកស្រាយបងប្អូនថាអ្នកគ្រូអេចេះអញ្ចឹងគៀបប្រកាសបាទចុះឡើងគឺបាទមកសុំចូលឲ្យគ្រូឲ្យចូលវិញទៀតអញ្ចឹងខ្ញុំតែនិយាយថានៅពេលដែលមានបញ្ហាគឺយើងមិនអាចទៅបកស្រាយអីវិញឆ្ងាយទេព្រោះយើងមិនស្ថិតនៅក្នុងក្លឹបដូចគេគ្រូហើយនឹងសិស្សប៉ុន្តែជាទូទៅបាទយើងមើលទៅជាទូទៅមុននឹងក្រោយទេគឺមកសុំទោសគ្រូម្ដាយបាទមកសុំទោសគ្រូម្ដាយហើយខ្ញុំសុំសរសើរលោកគ្រូអេហើយហើយនឹងភរិយាណាដែលអូប៉ូប្រហោះមកប្រាវប្រមាណប្រាវមុនណាបាទគាត់នៅទទួលយកបងប្អូនណាឃើញបាទអូប៉ូគាត់ប្រហោះហើយ2ថ្ងៃគាត់យកវិញបងប្អូនត្រូវចាំថាបាទគ្រូគ្មានគ្រូណាស្អប់សិស្សទេបាទគ្មានគ្រូណាស្អប់សិស្សខើក៏គ្មានគ្រូណាចង់ឲ្យសិស្សចាញ់ដែរបាទមានតែចង់ឲ្យឈ្នះក៏ប៉ុន្តែការអប់រំបាទរបស់គ្រូនីមួយនីមួយនៅតាមក្លឹបគឺបាទគាត់អប់រំផ្សេងគ្នាប៉ុន្តែគោលដៅតែមួយទេគោលដៅគឺចង់ឲ្យឈ្នះដូចតែគ្នាទេបាទគាត់ថាគ្រូខ្លះគាត់សំដីគាត់រៀងកាយចឹងទៅតែការកាយទៅគឺបាទគឺគាត់ចង់ឲ្យសិស្សល្អហើយបងប្អូននិយាយថាគ្រូខ្លះគាត់អប់រំសិស្សគាត់ណែនាំសិស្សហ្នឹងគេហៅថាវាបិទសិតពេកបាទខ្ញុំនិយាយមួយម៉ាត់ឲ្យខ្លីបងណាបើគិតថារាល់ថ្ងៃហ៎ក្លឹបបដាយើងមួយចំនួនណាដែលបិទសិទ្ធិកីឡាករខ្លាំងពេកចា
គឺគ្មានថ្ងៃជោគជ័យបងណាបងប្អូនចាំថាក្លឹបនៅថៃរាល់ថ្ងៃនេះយើងធ្វើមិនបាន 20-30% ផងបើយើងច្បាប់បដាល់របស់ថៃបាទហើយបើសិនជាក្រន់តែប្រព័ន្ធហ្នឹងយើងថាតាមក្លឹបនីមួយនីមួយអឺវិន័យតឹងរឹងបើថ្នាក់សិស្សក្រន់មិនបានគឺគ្មានថ្ងៃជោគជ័យទេបងគ្មានថ្ងៃជោគជ័យខ្ញុំមិនហ៊ាននិយាយចឹងខ្ញុំគិតថាច្បាប់បដាល់របស់ថៃយើងរាល់ថ្ងៃធូររលុងពេកហើយបើប្រៀបធៀបជាមួយថៃបើប្រៀបធៀបជាមួយថៃបាទហើយខ្ញុំនិយាយនេះខ្ញុំមិនបានទៅកាន់ជើងគ្រូតាមក្លឹបណាទេបាទប៉ុន្តែបងប្អូនទៅចាំថាក្លឹបបដាល់យើងបច្ចុប្បន្នគឺរៀនធូរហើយធូរហើយបាទនៅថៃកីឡាករលំដាប់ជួរមុខអញ្ចឹងណាគឺស្មាតោសគេប្រើពាក្យថាក្រងទុកវាយបាទក្រងទុកវាយប៉ុន្តែនៅខ្មែរយើងកីឡាករដែលមានប្រពន្ធកូនឬក៏បាទកីឡាករដែលគាត់អឺកំឡោះកំឡោះណាគ្រូគ្រូតែតែបើគាត់ទេថាគាត់បិទភ្នែកមើលបាទនៅថៃក្តេកនឹងក្លឹបវឹកហាត់នឹងក្លឹបហ្មងប៉ុន្តែតាមក្លឹបយើងមួយចំនួនដែលមានប្រពន្ធមានអីអញ្ចឹងគឺគាត់ឲ្យទៅហើយបាទហាត់ចោលទៅនៅប្រពន្ធហើយបាទនៅថៃអត់ទេមកគេហាត់នៅក្លឹបបាទនេះយើងមិនទៅប្រៀបធៀបទេព្រោះបរិបទសង្គមខុសគ្នាប៉ុន្តែបើបងប្អូនแฟนៗយើងគិតថាគ្រាន់តែបាទវិន័យនៅក្នុងក្លឹបប្រហែលបច្ចុប្បន្នណាយើងមិនអាចនិយាយក្លឹបណាទេបងប្អូនគិតថាតឹងហើយគឺមិនជោគជ័យទេបាទព្រោះរាល់ថ្ងៃនេះយើងធ្វើបាទជាមួយនឹងបើប្រៀបធៀបមួយថ្ងៃគឺខុសគ្នាឆ្ងាយបាទគឺខុសគ្នាឆ្ងាយបាទជុំវិញបងប្អូនយើងមួយចំនួនតែគាត់បាទសួរក្លឹបចម្រាំងនឹងក្លឹបឈ្មោះអីបាទគឺដូចបាទបងប្អូនដែលបានខមមិនអញ្ចឹងគឺគុណខ្មែរការ៉េ8អឺចំពោះឈ្មោះនេះវាមិនពិរោះវាមិនពិរោះប៉ុន្តែសម្រាប់ខ្ញុំខ្ញុំយល់ថាបាទក្លឹបបាទក្លឹបដែលល្អមិនល្អទី1គឺក្លឹបនោះអាចបន្តធនធានបានបាទទី2គឺក្លឹបនឹងជួយដល់គុណខ្មែរក្លឹបខ្លះឈ្មោះពិរោះក៏ប៉ុន្តែมันមានផ្លែផ្កាហ្នឹងបងប្អូនគិតមិនបាទក្លឹបផ្កាឈ្មោះព្រោះបន្តែរោផ្លែរោផ្ការោមេករោធៀងអត់ឃើញអាហ្នឹងក៏វាប្របាកដែរបាទក្លឹបផ្កាมันព្រោះបន្តែអាចជួយស្រោចស្រង់គុណខ្មែរអាចជួយធ្វើឲ្យគុណខ្មែរមានផ្លែផ្កាហ្នឹងបងប្អូនគិតសិនបាទហើយខ្ញុំតែនិយាយថាពេលខ្លះបងប្អូនយើងកុំកាន់ថាប្រកាន់ជ្រុលពេកបាទកុំប្រកាន់ជ្រុលពេកព្រោះតែយើងប្រកាន់អាឡៃតែឈ្លោះគ្នាហ្នឹងហើយបានយើងដើរទៅមុខអត់ទាន់គេណាបាទយើងដើរទៅមុខអត់ទាន់គេទេបាទបច្ចុប្បន្នដូចខ្ញុំនិយាយហ្នឹងបើដល់ថៃមួយថៃគេមិនដែលមកចំណែនឹងយើងទៀតទេបច្ចុប្បន្ននេះនោះបាទគេដើរដល់ខានប្រអិនហើយបាទគេដើរដល់ខានប្រអិនហើយបាទអញ្ចឹងសម្រាប់ខ្ញុំខ្ញុំតែងតែបាទយកមតិបាទបងប្អូនយើងដែលគាត់និយាយគុណខ្ញុំមិនដែលទៅignore ទៅវិញទេបាទប៉ុន្តែយើងបកស្រាយទៅបាទក្លឹបខ្លះឈ្មោះពីរោះប៉ុន្តែអត់មានផ្លែផ្កាអត់មានដើមតងអីទេបាទហើយមកក្លឹបខ្លះទៀតឈ្មោះគេមិនសូវព្រោះម៉េចប៉ុន្តែគេមានផ្លែផ្កាហ្នឹងក៏យើងវាបាក់ដែរបាទយើងក៏វាបាក់ដែរបាទហើយខ្ញុំក៏អត់បានទៅកាន់ជើងដែរបាទបងប្អូនរីគុណក៏ជារឿងរបស់បងប្អូនទៅបាទនេះគ្រាន់តែការវេកញែករបស់ខ្ញុំបាទសំខាន់បើឈ្មោះហ្នឹងអត់ព្រោះហើយបាទអត់មានសមត្ថផលទៀតអាហ្នឹងវារឹកចប់ហើយពេលខ្លះបងប្អូនទៅទើសទាល់អីគ្រាន់តែឈ្មោះក្លឹបហ្នឹងសំខាន់សមត្ថផលសំខាន់សមត្ថផលបងប្អូនណាសំខាន់សមត្ថផលបាទសមត្ថផលបាទណាត់តាភូមិបាទបងសូមនិយាយអំពីសឿប្លែកអូខេមិញខ្ញុំនិយាយចម្រើនបើហើយចឹងបាទបងអាខោណាត់តាភូមិចាំតិចឥឡូវខ្ញុំនិយាយចម្រើនអញ្ចឹងសម្រាប់ចម្រើនខ្ញុំនៅតែចាត់ទុកថាជាកីឡាមួយដែលមានសក្តានុពលបាទហើយគោលដៅម្ចាស់ក្លឹបរបស់ឥឡូវចម្រើនគឺគាត់មិនចងជើងទេបាទវាយនៅណាវាយទៅបាទមិនចងជើងទេ
ហើយគោលដៅរបស់គាត់គឺគាត់នឹងលើកស្ទួយអេលីតចម្រើនឲ្យល្បីលើឆាកអន្តរជាតិបាទឲ្យល្បីលើឆាកអន្តរជាតិអេលីតចម្រើនបើសិនជាគាត់មកវិញណាគាត់មានអារម្មណ៍ថាសុបាយចិត្តនៅក្នុងការហាត់សុបាយចិត្តនៅក្នុងការប្រកួតអេលីតចម្រើននឹងល្បីខ្លាំងព្រោះម្ចាស់ក្លឹបរបស់អេលីតចម្រើនមានគោលដៅនឹងឆន្ទៈចង់លើកអេលីតចម្រើនឲ្យល្បីលើឆាកអន្តរជាតិអាចឡើងទៅដល់សាវៀនវ័នបាទហើយបងប្អូនចាំមកចម្រើនគឺកីឡាករដែលមានអាវុធគ្រប់គ្រឿងបាទគ្រប់ស្នៀតចម្រើនមានទាំងអស់បាទជង្គង់ម៉ាត់គាត់កាយមានទាំងអស់គ្រាន់តែពេលខ្លះគាត់អត់សុបាយចិត្តបាទពេលខ្លះគាត់អត់សុបាយចិត្តអញ្ចឹងតែគាត់អត់សុបាយចិត្តបាទអារម្មណ៍គាត់គឺគាត់វាយតាមនឹងដែរអញ្ចឹងអានេះគ្រាន់តែជាសាររបស់ខ្ញុំទេខ្ញុំមិនដឹងថាលឺដល់ចម្រើនអត់ទេប៉ុន្តែខ្ញុំគិតថាចម្រើនគាត់ដឹងខ្លួនឯងថាគាត់ចូលក្លឹបនឹងគាត់ថាគាត់នឹងមានអីខ្លះបាទហើយរឿងមួយដែលចម្រើនគាត់ចង់បានគាត់នឹងបានបើសិនជាគាត់មកក្លឹបថ្មីគាត់ធ្វើបានល្អបាទអានេះខ្ញុំនិយាយប៉ុណ្ណឹងបើឲ្យបងប្អូនចាំមើលបើចម្រើនវាយល្បីចម្រើននឹងមានមុខមាត់មានមុខមាត់បាទអញ្ចឹងមកក្តារនេះបាទមកក្តារនេះចម្រើនខ្ញុំសង្ឃឹមថាគាត់នឹងធ្វើបានល្អហើយបើគាត់ត្រឡប់មកវិញឈ្មោះគាត់ប្រកួតនៅខ្មែរដូចតែរាល់ដងអញ្ចឹងគ្រាន់ថាឆន្ទៈបាទរបស់ម្ចាស់ក្លឹបគេគឺគេចង់លើកចម្រើនឲ្យល្បីលើឆាកអន្តរជាតិប៉ុន្តែយើងចាំមើលបងប្អូនថាតើគាត់អាចទៅដល់កម្រិតណាតើគាត់អាចទៅដល់កម្រិតណាបាទអញ្ចឹងប៉ុណ្ណឹងបាទសម្រាប់លេខចម្រើនគឺមានតែប៉ុណ្ណឹងសិនឥឡូវយើងមកនិយាយអំពីសឺប្លែកបន្តិចបាទដោយសារមានបងប្អូនយើងចង់សួរបាទជួយសឺប្លែកនេះបើមានការប្រែប្រួលអាចនឹងមកប្រកួតនៅប្រមាណសប្តាហ៍ខាងមុខនេះបាទប្រមាណសប្តាហ៍ខាងមុខនេះជាព្រឹត្តិការណ៍ធំមួយដែរបាទដែលតែងតែធ្វើរៀងរាល់មួយឆ្នាំម្ដងបើតាមខ្ញុំហ្នឹងណាបាទហើយនឹងជួបជាមួយអ្នកណាយើងមិនទាន់ដឹងដូចគ្នាបាទប៉ុន្តែខ្ញុំគិតថានៅប៉ះបាទនឹងប៉ះជាមួយកីឡាករលំដាប់របស់យើងហ្នឹងបាទហើយបងប្អូនទាយមើលបាទកន្លោ65គ្រាន់តែឮថាសឿប្លែកមកភ្លាមបាទគ្រាន់តែឮថាសឿប្លែកមកភ្លាមបាទផលប្រព័ន្ធចូលខមមិនមុនគេមកបាទគូហ្នឹងមិនដឹងថ្ងៃណាបានជួបបាទសង្ស័យតែជួបពេលដែលមកហ្នឹងក៏យើងមិនដឹងដែរអញ្ចឹងយើងចាំមើលទាំងអស់គ្នាបាទសឹងជាក្នុងករណីសឿប្លែកគាត់អត់បានមកវិញខ្ញុំក៏សុំទោសបងប្អូនផងប៉ុន្តែអ្វីដែលខ្ញុំលើកឡើងនេះគឺខ្ញុំទទួលបានដំណឹងខ្លះៗថាគាត់នឹងមកបាទយើងចាំមើលអស់គ្នាទៀតបាទព្រោះសឿប្លែកនេះបើយើងនិយាយទៅលំដាប់គាត់ក្រោមហ៊ុនលួងឆ្ងាយណាស់នៅថៃបាទហ៊ុនលួងតែដែលមកខ្មែរបច្ចុប្បន្ននេះបងប្អូនលែងចូលចិត្តដោយសារគាត់បាទវាយទៅអស់មើលអញ្ចឹងទៅប៉ុន្តែបងប្អូនចាំថាហ៊ុនលួងជាកីឡាករលំដាប់ម្នាក់របស់ថៃបាទម្នាក់របស់ថៃគាត់ថាបច្ចុប្បន្នគាត់ស្ទើរឡើងស្ទើរចុះស្ទើរឡើងស្ទើរចុះយ៉ាងម៉េចរឿងគីឡូបាទគីឡូដែលគាត់វាយនេះគឺគាត់ពិបាកធ្វើបាទដោយសារនៅថៃអាមួយផោន2ផោននោះធ្វើអត់ចុះវាមានបញ្ហាអញ្ចឹងបើគាត់ចង់ឡើងមកបន្តិចទៀតងាប់របស់គេបាទបើគាត់វាយគីឡូរបស់គាត់គាត់ធ្វើអត់បានអញ្ចឹងក៏សម្រេចចិត្តបវាយនៅខ្មែរមួយរយៈសិនហើយបវាយនៅខ្មែរមួយខែវាយតែ2ដងក៏សឹងស្មើគាត់វាយនៅថៃដែរបាទតម្លៃខ្លួនហ៊ុនលួងនៅថៃគូសមដែរប៉ុន្តែកាត់ចូលក្លឹបទៀតអញ្ចឹងបើសរុបបាទហ៊ុនលួងបវាយនៅខ្មែរតែ2ដងហើយមានប្រាក់រង្វាន់មួយលានទៀតគឺហ៊ុនលួងបាច់វាយនៅកម្មវិធីរបស់គាត់ក៏បានដែរដូចគ្នាហើយគាត់មានសិទ្ធិសេរីភាពសบายហើយហ៊ុនលួងធ្លាប់បាននិយាយថាគាត់ឆ្អែតនៅក្នុងការប្រកួតហ្នឹងហ៊ុនលួងព្រោះថាខ្ញុំឆ្អែតហើយបាទអញ្ចឹងគាត់ប្រវាយយកលុយម្ដងអានេះខ្ញុំស្ដាប់គាត់និយាយហ៊ុនលួងគាត់ថាគាត់ឆ្អែតនៅក្នុងការវាយគ្នាហើយនៅថៃអញ្ចឹងគាត់សូមប្រវាយយកលុយនៅខ្មែរសម្បត្តិរតនាឧត្តមមានជ័យបោកក្លឹបគុនខ្មែរ84ដើមនឹងគ្រូណាមកហាត់កន្លែងនេះខ្ញុំមិនទាន់ហ៊ានបកស្រាយប្រាប់បងប្អូនទេបាទព្រោះបងប្អូនដឹងហើយគឺបាទក្លឹបនីមួយៗគេតែងតែមានរចនាសម្ព័ន្ធរបស់គេ
បាទមានគ្រូបង្វឹកគ្រូជំនួយអញ្ចឹងទៅហើយដល់កន្លែងនេះគឺខ្ញុំមិនទាន់ហ៊ានបកស្រាយអីច្រើនគ្រាន់តែបាទខ្ញុំឮដំណឹងថាចម្រើនគឺបាទគេព្យាយាមនឹងជួយគាត់ឲ្យគាត់3ខ្លាំងទៅតាមសមត្ថភាពរបស់គាត់បាទចំពោះគ្រូខាងណានោះខ្ញុំសូមអធិស្ឋានណាបងប្រុសបាទសម្បត្តិបាទដោយសារតែយើងមិនទាន់ហ៊ានអាកាសអីច្រើនទេបាទណាមួយក្លឹបនេះក៏បងប្អូនមិនទាន់ដឹងថាធ្វើនៅណាដែរបាទប៉ុន្តែគឺក្លឹបលំដាប់បាទតែគេធ្វើគឺធ្វើលំដាប់ហើយបាទអញ្ចឹងអឺលីកចម្ការស្ទើរឡាំបាទឡាំគាត់មិនជាស្ទើរប្រហែលគាត់ថាគាត់មិនចូលចិត្តបាទគាត់មិនចូលចិត្តនៅក្នុងការឡាំបាទគាត់ចូលចិត្តវាយប្រយោលបាទរឿងគិតវាយជង្គង់ក៏គាត់ចេះដែរគាត់ថាគាត់មិនសូវប្រើដែរបងប្អូនបាទបាទអញ្ចឹងអឺចម្រើនប៉ុណ្ណឹងហើយក៏បាទខាងណាខ្សែកង្វាត់បាទខ្សែកង្វាត់គីឡូ57នេះបងប្អូនគឺយឺមិនសូវចាប់អារម្មណ៍ទេណាបាទសង្វៀនបាយ័នគឺគេបើកបាទខ្សែកង្វាត់ថ្មីបាទខ្សែកង្វាត់ថ្មីមួយទៀតគីឡូ57ដូចជាឆ្នាំក្រោយបាទឆ្នាំក្រោយនេះបាទនេះថាដាច់មួយខែទៀតគឺដល់បាទដាច់មួយខែទៀតគឺដល់បាទបងប្អូនមានអីត្រូវសួរទៀតបាទបងប្អូនមានអីសួរទៀតអាចសួរបានបើសង្ឃឹមបាទបើសង្ឃឹមជាមួយនឹងពេជ្រសម្បត្តិក៏ខ្ញុំបាននិយាយហើយបាទសម្រាប់កីឡាករទាំងពីរគឺគាត់អូខេគ្រូដូចនេះអូខេបាទរងចាំពេលវេលាបាទរងចាំពេលវេលាបន្តិចបាទបងអូននិយាយត្រូវល្អណាស់មិនកាន់ជើងប្រទេសទីដូចថៃទាំងកីឡាករអាញាកណ្ដាលឃើញខុសថាខុសវិញត្រូវតាត្រូវបាទឡើងចត្រាបាទមិនមានការប្រែប្រួលទេគាត់វាយនៅខែក្រោយបាទឡើយចត្រាបើមានការប្រែប្រួលគាត់វាយនៅខែក្រោយហើយឈ្មោះគាត់ខ្ញុំឃើញខាងថៃបើអត់វាយនៅខែក្រោយដែរប៉ុន្តែខ្ញុំគិតថាអាចនឹងអត់បានវាយនៅប្រទេសគេទេបាទព័ត៌មានតែប៉ុទៅវាមានច្រើនបងប្អូនណាព័ត៌មានវាមានច្រើនគាត់ថាខ្ញុំមិនទាន់ចេញនិយាយអ្វីឲ្យច្រើនព្រោះយើងមិនទាន់ច្បាស់ការបាទតែកាលណាយើងមិនទាន់ច្បាស់ការយើងចេញពីព័ត៌មានទៅកុំឲ្យបងប្អូនថាព័ត៌មានរបស់យើងគឺព័ត៌មានបាទលឹមឡំណាបាទព័ត៌មានបៃឡុកបៃឡោបាទជំរាបសួរបងសំសងបាទសួស្ដីបងសុផាន់បាទចុះខ្សែក្រវ៉ាត់អីចម្រើនមិនទៅបងបងនិយាយពីចាស់ជើងបងពលឹកបាទបងពលឹកនិយាយទៅគាត់កីឡាករល្អបាទបងពលឹកបើនិយាយអំពីអ្វីដែលគាត់មិនល្អនោះគឺសុខភាពបាទបងពលឹកតែងប្រាប់ខ្ញុំបងអើយខ្ញុំសុខភាពចេះចុះបាទក្លឹបនេះគេរៀបចាក់ប្រមុខកីឡាករល្អតែមានបញ្ហាសុខភាពមានពីរអ្នកបាទកាន់នឹងហុងនៅបងពលឹកហើយគាត់ធ្លាប់ធ្វើកឡូច្រើនពេកឬក៏សុខភាពគាត់ពីដើមមិនដឹងទេបាទបាត់តាញ់មករាបាទមករាគាត់មានបញ្ហាច្រើនបាទមករាយើងមិនបាច់និយាយថាបញ្ហាទេគាត់បញ្ហាច្រើនបាទស្ដាយបាទស្ដាយធនធានម្នាក់ដែរកាឡាគ្រប់បាទគ្រប់ស្នៀតបាទខ្សែក្រវ៉ាត់អេលីតចម្រើនក៏យោងតាមលោកគ្រូសុនអេលីតគាត់លើកឡើងគឺគេទុកនៅក្លឹបបាទគេអត់មានយុទ្ធនាទេបាទបូនពលឹកបាទបូនពលឹកនេះគាត់ល្អយូរដែរហើយបាទកាឡាវាយឡើងទឹកបាទបូនពលឹកកាឡាវាយឡើងទឹកបុណ្ណងក្លឹបក្រេ8មានកីឡាករណាបងបាទកីឡាករគេមិនទាន់បញ្ចេញឈ្មោះទេបាទគេមិនទាន់បញ្ចេញឈ្មោះទេកឹមវាសនាយកឈ្នះសម្ភោះហើយរាប់ទៀតបាទខ្ញុំបានមើលដែរបាទបដាលថ្នាក់បដាលកីឡាជាតិរាស្មាច់បាទធនប្រណិតមានចូលលេងខ្សែក្រវ៉ាត់ IPC អត់អត់មានទេបាទបងបូនពលឹកស្នៀតគាត់មិនដែរមួយយ៉ាក់នេះនិយាយទៅគាត់ដូចតមុនចឹងបាទបូនពលឹកគាត់ល្អតាំងពីដើមគាត់ថាគាត់មានបញ្ហាសុខភាពបន្តិចបាទសុខភាពបន្តិចគឺគាត់វាយឆាប់អស់បន្តិចបាទតែគាត់ល្អតាំងពីដើមបូនពលឹកនេះគាត់កីឡាក្មេងតស៊ូ
បាទខ្ញុំសំភារគាត់តាំងពីគាត់វាយបាន2 3ដងគាត់មកលឹកកាន់វិញហោយកយកផ្លែគឺគាត់សុំសម្រាបាទយកយកផ្លែសម្រាប់ហើយបាទអេលីកៅឡុងគឺនៅក្លឹបនាយកដ្ឋានអង្គរៈម្ដងទេបាទអត់ទាន់មានដូរតាណាទេបាទតើកាលណាដូរទៅក្លឹបណាគឺមានការបង្ហោះធ្វើការពីលោកគ្រូសុនអេលីតដែរបងប្អូនបាទពីលោកគ្រូសុនអេលីតដែរអូខេបាទធីមេងធួនបងនិយាយអំពីលនបញ្ញានឹងអេលីតភក្តីរឿងនេះខ្ញុំមិនចង់និយាយអីច្រើនកុំឲ្យប៉ះពាល់ទៅកាន់អ្នករៀបចំប៉ុន្តែបើយើងមិននិយាយក៏វាមិនកើតគិតត្រឹមថ្ងៃនេះថ្ងៃ28អញ្ចឹងវានៅសល់7ថ្ងៃទៀតបាទកីឡាករទាំងពីររូបមិនទាន់ដឹងថាជួបអ្នកណាទេបាទវាពិបាកត្រង់អញ្ចឹងណាបាទឥឡូវនេះយើងចិត្តដល់ថ្ងៃវាគ្នាហើយអត់ទាន់ដឹងផងបាទអត់ទាន់ដឹងថាជួបអ្នកណាផងបាទលោកបញ្ញាជួបខ្ញុំសោះមិញសួរខ្ញុំបងដៃគូខ្ញុំមកណាគេបាទអញ្ចឹងវាពិបាកមែនតើនៅពេលដែលយើងអត់ដឹងថាដៃគូយើងអ្នកណាការវឹកហាត់របស់យើងក៏យើងពិបាករៀបចំតាមនោះបាទអញ្ចឹងសម្រាប់អ្នកទាំងពីរគឺត្រៀមទៅប្រកួតនៅម៉ាក់ហ្វៃបាទបាងកកដែលលើកទី1កីឡាករកម្ពុជាយើងទៅពីរូបសន្លប់ទាំងពីរបាទលើកនេះយើងយកអេលីតខក្តីនិងលនបញ្ញាទៅប៉ុន្តែមិនទាន់ដឹងថាជួបអ្នកណាទេបាទព្រោះអីអត់ទាន់ចេញ poster អត់ទាន់ចេញទាំងអស់បាទប៉ុន្តែមិនអីទេបាទក្នុងនាមយើងជាកីឡាករបាទលំដាប់ប៉ុណ្ណឹងដែរយើងហាត់ត្រៀមបាទយើងហាត់ត្រៀមបងនឹងថាយកអេលីតមកខ្មែរហើយមកអង្ការបាទសម្រាប់ព័ត៌មាននេះមានការបង្ហោះព្រមព្រៀងដែរពីបងប្អូនយើងច្រើនបាទណាក់មែនបាទនេះណាក់មែនជាមួយនឹងសន្យាបានទេហ្នឹងគាត់ comment ពីជាប់គ្នាហ្នឹងគឺត្រូវទៅមកបាទអញ្ចឹងក្នុងនាមខ្ញុំជាអ្នកសម្ភាសកីឡាករអេអាមរិនគាត់បាននិយាយថានៅថ្ងៃទី4នេះបាទគាត់នឹងប្រកួតជាមួយហ្វុនលួងបាទបើមានការប្រែប្រួលបាទឥឡូវនេះលើថាអាចដូរឬដោះមិនណាយើងមិនទាន់ដឹងទេយើងចាំមើលរបស់គ្នាបាទហើយបើលើតាមដំណឹងគឺប្រកួតនៅតូតូកបាទចាំយើងចាំមើលបាទថាតើអេអាមរិនជួបអ្នកណាហើយបើនិយាយអំពីហ្វុនលួងបាទត្រូវបានសារព័ត៌មាននៅប្រទេសថៃចុះផ្សាយគាត់ដែររួមទាំងផេកបីៗភាសាតែគាត់កីឡាករលំដាប់បាទគាត់ជួបបម្រើការងារមួយនៅថៃដោយមានប្រាក់ឈ្នួលដូចជា1500បាតប៉ុណ្ណឹង15,000បាតអញ្ចឹងឯងបាទអញ្ចឹងសម្រាប់អេអាមរិនជួបអ្នកណាយើងអត់ទាន់ច្បាស់ទេប៉ុន្តែបើយោងតាមប្រម៉ូទ័រខ្មែរយើងវ័យក្មេងកំពុងតែល្បីបាទបងកញ្ញាបងកញ្ញាគាត់បានបរោះហ្វុនលួងថាមកវាយនៅខ្មែរបាទអញ្ចឹងបើវាយនៅខ្មែរហើយគាត់ដាក់តូតូកអញ្ចឹងក៏មានជួបអាមរិនបាទហើយខ្ញុំសុភាអាមរិនថាគាត់ជួបហ្វុនលួងដែរប៉ុន្តែគេមើលសិនគឺមានការដោះដូរដោយប្រកាន់តែមួយបងញ៉ាបើកសង្ឃឹមឬថាប៉ះយកប្រាប់សឹកអត់ទេបាទឥឡូវខ្ញុំនិយាយតិចនេះបងញ៉ាបាទខ្ញុំនិយាយតិចកុំឲ្យគាត់ឆ្ងល់បើសង្ឃឹមប្រកួតថ្ងៃទី3បងប្អូនបានលឺខ្ញុំសំភារអត់បងប្អូនយើងបាទបើបងប្អូនចង់ដឹងព័ត៌មានអាចជួយ like follow page ឲ្យខ្ញុំពង like មួយបើសង្ឃឹមគាត់ប្រកួតថ្ងៃទី3វល់ជុំដណ្ដើមខ្សែក្រវ៉ាត់ IPCC បាទជំរុញថ្ងៃទី3បើតាមខ្ញុំដឹងណាអញ្ចឹងវាមិនអាចទេដែលបើសង្ឃឹមវាយថ្ងៃ4បាទដល់ថ្ងៃ3គាត់ជាប់3នៅថោនបាទនេះខ្ញុំជម្រាបទៅកាន់បងប្រុសដែលបានខមមិនបាទគឺបងញ៉ាបាទថាថ្ងៃ4វាយជាមួយយត់ប្រាក់សឹកបាទគឺអត់ទេបាទព្រោះថ្ងៃ3គាត់ជាប់វាយហើយបាទភូមិសរាយបាទភូមិសរាយតាហើយខ្ញុំអត់ដឹងដែរបាទបញ្ញាតូចគាត់ថាយ៉ាប់ណាស់បងដល់ថ្ងៃឥឡូវហើយអត់ដឹងជួបនរណាដូចរៀបមកចូលក្នុងសមុទ្រទឹកទន្លេបាទបាទវាពិបាកដែរកន្លែងនេះបាទវាពិបាកដែរបាទថ្ងៃបុរាវាយចៅក្រុមឈ្មោះអីបងខ្ញុំអត់ដឹងដែរបងណាអធិស្ស្រ័យបាទ
បើចង់ដឹងតើតែបងចូលទៅកន្លែង TV5 បើមានការប្រកាសឈ្មោះចៅក្រុមបាទបងចាន់ណាយុបិញខ្សោយម្លេះមានបងប្អូនយើងគាត់ថាចាន់ណាលក់ដូរអីបងប្អូនថាមិនលក់ដូរអីទេបាទគឺវាយចូលឡាយុបិញចាន់ណាគាត់ចំហបាទចាន់ណាគាត់វាយចំហអញ្ចឹងយូរហើយបាទហើយក៏ចូលមកដៃនោះក៏វាធ្ងន់ណាបាទមកដៃនោះធ្ងន់ខ្លាំងមកសៃបាល់កោបើយើងវាសន្លប់បានលុយថែមច្រើនបាទលុយវាជាម្សែងបាទបាទម្សែងបាទបើលុយបាទថៃ3000ហេតុត្រាខ្ញុំតរងវាយបានម្ដង 2.2 ខែបាទនិយាយស្មានតាក់ទេប្អូនបាទរបស់សមិទ្ធអរគុណច្រើនបាទអរគុណច្រើនបាទអញ្ចឹងសម្រាប់កីឡាករដែលត្រៀមចេញវាយក្រៅប្រទេសនៅខែបាទខែក្រោយបាទយើងមានច្រើនយើងរាប់ត្រួសត្រួសបាទមានដូចជាអេណារ៉ាត់បាទត្រៀមប៉ះជាមួយណារ៉ុកបាទអ្នកលេងបន្ថែមដៃវិធានធឿនធីរ៉ាបាទត្រូវប៉ះជាមួយនឹងផេតមរកតផេតលីអាកាដេមីបាទកាលនេះមានការបារម្ភខ្លះដែរជំវិញធឿនធីរ៉ាដែលគាត់វាយថ្ងៃ9ហើយគាត់ទៅវាយបដិព្រាត់ជាមួយសាយុកប៉ុន្តែយ៉ាងណាបើការរៀបចំហើយហើយចឹងយើងមានតែជូនពរនិងលើកទឹកចិត្តដល់កម្ពុជាយើងបាទមានតែប៉ុណ្្នឹងសុខរិទ្ធដូចអាចឃើញវាយយូរហើយបងបាទសុខរិទ្ធយូរយូរបានវាយម្ដងណាសុខរិទ្ធនិយាយទៅកីឡាករជំនឿជាតិបាទយូរយូរគឺបានប្រកួតម្ដងបងប្អូនបាទយូរយូរបានប្រកួតម្ដងបងប្អូនដែលកំពុងទស្សនា300អ្នកជាងបាទអាចជួយ like follow page បាទនេះម្នាក់មួយផងហើយ page នេះយូរយូរខ្ញុំ like ម្ដងទេបាទ page ផ្លូវការរបស់ខ្ញុំគឺ admin KS បាទមានព័ត៌មានអីខ្ញុំ update ដល់នោះបាទ page នេះខ្ញុំធ្វើវីដេអូជាព័ត៌មានហើយនឹងការប្រកួតបាទតែប៉ុណ្ណឹងទេបាទឡើងចក្រាដូចជាខែក្រោយទៀងឡៃវាយខ្សែក្បាត់ IPC អត់អត់ទេបាទអត់ទេបាទបងប្អូនមើលចាណាពេលដែលគេវាយរាប់គឺគេវាយគាត់ឡើងខ្ញុំអាណិតហើយខ្ញុំមិនថាខ្ទេចអស់មុខចាណាបាទក្រោយរាប់គេវាយកាយមកគេទាត់កដាកដាមុខបាទបងប្អូនយើងខ្លះអត់ដឹងថាយ៉ាងម៉េចទេបាទវាយប៉ុណ្ណឹងនិយាយទៅក៏យើងកម្រឃើញអាញាក្រាមកឈប់គាត់បាទបាទចិត្តត្រាបើមានការប្រែប្រួលទេវាយខែក្រោយមិនខែក្រោយតាឥឡូវនេះខ្ញុំឡាយដូចជារៀងយូរដែរបាទហើយក៏អរគុណបាទតែប៉ុណ្ណឹងសិនដូចជាអត់មានបងប្អូនណាឆ្លើយទៀតទេណាចង់ឃើញរូបពេជ្រសុផាន់នាំពេជ្រប្រសិទ្ធទៅជួបផេតផៃលីនបាទល្អណាស់បងប្អូនណាមានអីបាទបាទចង់ស្គាល់មុខម្ចាស់បាទគុណខ្មែរករេ8បាទគង់តែឃើញទេបងណាគង់តែឃើញទេបាទគង់តែឃើញទេបាទយើងចាំតាមឡានតិចទៀតទៅដឹងហើយបាទតិចទៀតទៅដឹងហើយបាទម្ចាស់ក្លឹបជាណាតាបងយើងអត់មានអីទៀតទេណបាទដូចជាអស់ហើយតែមកប៉ុណ្្នឹងសិនហើយខ្ញុំសូមសម្រាប់ប៉ុណ្្នឹងហើយចាំមើលពីព័ត៌មានអីថ្មីបាទខ្ញុំនឹងជម្រាបទៅកាន់បងប្អូនយើងម្ដងទៀតបាទហើយអរគុណមែនទែនបាទសម្រាប់ការចំណាយពេលវេលាបាទមានតម្លៃរបស់បងប្អូនយើងសូមនិយាយតែប៉ុណ្្នឹងសិនចាំមើលមានអីថ្មីទៀតបាទយើងនឹង live ជួបគ្នាម្ដងទៀតហើយសម្រាប់បងប្អូនដែលមិនទាន់បាន like follow ជួយ like follow ម្នាក់មួយបាទអរគុណច្រើនបងប្អូនយើងបាទអរគុណច្រើន